ស៊ូស៊ូស៊ូចាសសូមជួយចាសជំរាបសួរសួស្តីចាសអ្នកអស់គ្នាចាសជំរាបសួរបាទ have you been សុខសប្បាយទេសួស្តីខ្ញុំសូមជួយមើលវីដេអូខ្ញុំត្រង់ទេចាសជំរាបសួរគួយចាសជំរាបសួរចាសត្រង់ហើយបានឮសំឡេងច្បាស់ទេចាសសូមជំរាបសួរសូមជួយមើលវីដេអូខ្ញុំផងត្រង់ទេកាមេរ៉ាខ្ញុំចាសបញ្ញាកូកូជំរាបសួរចាសសូមជួយមើលកាមេរ៉ាខ្ញុំផងត្រង់ទេចាសជំរាបសួរចាសជំរាបសួរក្មួយចាសសួស្តីព្រាបចាត្រជាក់នៅនេះត្រជាក់នៅកូរ៉េនៅត្រជាក់នៅតកកនៅឡើយចាប្រហែលជាជាងមួយខែអីទៀតបានចប់ចាជំរាបសួរចាត្រង់ហើយអរគុណអរគុណពីព្រោះថ្ងៃនេះខ្ញុំប្រើiPad ខ្ញុំចាអរគុណរត់ឆ្ងាយសូមមើលវីដេអូផងសូមស្ដាប់សំឡេងផងតាត្រង់រំត្រង់ហើយតើវីដេអូហើយនឹងសំឡេងចាអរគុណចាសូមជំរាបសួររាសីចាសូមអរគុណចាបងជូដានីលដានីប្រខាំងសុខប្រាំងហើយមកទៅចាចាអរគុណណាស់ត្រង់ហើយចាសូមជំរាបសួរក្មួយសិតតក្មួយក្មួយហើយមីងសិតតមីងចាអរគុណណាស់អរគុណសមេតអរគុណជំរាបសួរខ្ញុំនៅពេលនេះខ្ញុំនៅកូរ៉េខាងត្បូងនៅឡើយទេនៅថ្ងៃទី2នៃវេទិកាភ្យុងឆាំងដែលមានប្រធានបទសន្តិភាពសកលលោកជាវេទិកាដ៏សំខាន់និយាយអំពីសន្តិភាពនៅទូទាំងសកលលោកជាប្រធានបទដែលប្រទេសកូរ៉េខាងត្បូងគេយកចិត្តទុកដាក់ណាស់ដោយសារគោលនយោបាយនៃរដ្ឋាភិបាលកូរ៉េខាងត្បូងនៅក្នុងរយៈពេលមួយឆ្នាំនេះគឺគេបានយកគោលការណ៍គោលនយោបាយដ៏សំខាន់គឺការបង្រួមនិងផ្សះផ្សាជាតិយើងដឹងហើយកូរ៉េខាងត្បូងនិងកូរ៉េខាងជើងបានបែកគ្នាដោយសារសង្គ្រាមហើយនិងមនោគមវិជ្ជាមួយទៅខាងប្លុកកុម្មុយនីសមួយមកខាងសេរីធ្វើឲ្យប្រទេសជាតិតែមួយបែកជា2អរយៈពេលជាង70ឆ្នាំតែនៅក្នុងរយៈពេលឆ្នាំទៅមុននេះគឺ2018ប្រធានាធិបតីនៅកូរ៉េខាងត្បូងព្រមទាំងអ្នកគណៈដឹកនាំនៅកូរ៉េខាងជើងបានឯកភាពគ្នាមូលមតិគ្នាធ្វើយ៉ាងម៉េចឲ្យបានផ្សះផ្សាជាតិបានចឹងហើយបានជានៅពេលនេះនៅទីក្រុងភ្យុងឆាំងនេះគេបានរៀបចំឲ្យមានតាំងពីឆ្នាំ2018មកមានកីឡាអន្តរជាតិកីឡាអូឡាំពិកសម្រាប់រដូវត្រជាក់បានធ្វើឲ្យពេលនោះគឺកូរ៉េខាងត្បូងនិងកូរ៉េខាងជើងគេដើរជាdefile គេដើរជាមួយគ្នាជាជាតិតែមួយគឺគេបង្ហាញឲ្យឃើញថាទូបីការបែកបាក់គ្នាអស់រយៈពេលជាង70ឆ្នាំក៏ដោយឲ្យតែមានឆន្ទៈគឺអាចបង្រួមផ្សះផ្សាជាតិគ្នាបាន
ចាខ្ញុំសុខសប្បាយទេចាខ្មែរ stand up ចា stand up ទាំងអស់គ្នាខ្មែរ stand up សុខសប្បាយទេហើយដូចជាខ្ញុំបានជម្រាបហើយគឺពុទ្ធបុមែនទែនប្រធានបទគឺនិយាយអំពីការវិលត្រឡប់មាតុភូមិនិវត្តន៍នៃលោកប្រធានស្ដីទីសំរងស៊ីក៏ប៉ុន្តែខ្ញុំបានបដូរប្រធានបទដោយសារនៅថ្ងៃនេះខ្ញុំចង់និយាយអំពីប្រធានបទមួយដ៏ក្តៅគគុកគឺអំពើពុករលួយនៅជាប្រព័ន្ធអំពើពុករលួយជាប្រព័ន្ធនៅក្រោមរបបលោកហ៊ុនសែនហើយអ្នកណាដែលត្រូវឈឺចាប់អ្នកណាដែលឈឺចាប់អស់រយៈពេលជាង30ឆ្នាំដោយសារអំពើពុករលួយនៅរបបលោកហ៊ុនសែនអ្នកដែលត្រូវស្រក់ទឹកភ្នែកអ្នកដែលបានវេទនាអស់រយៈពេលជាង30ឆ្នាំនេះចា៎នៅខ្ញុំសូមចាប់ផ្ដើមដោយពេលវេលាខ្លីដែរខ្ញុំមិនចង់ឲ្យបងប្អូនខាតពេលវេលាពីព្រោះបន្តិចទៀតត្រូវស្ដាប់អារីសអេសសេរីផងអញ្ចឹងខ្ញុំសូមជម្រាបសួរសូមគោរពពីចម្ងាយពីកូរ៉េខាងត្បូងខ្ញុំចង់និយាយអំពីយើងដឹងហើយអ្វីដែលជាព្រឹត្តិការណ៍ក្តៅគគុកគឺនៅយុគម្សិលមិញថ្ងៃទី9ខែកុម្ភៈឆ្នាំ2019យើងឃើញថាមានព្រះរាជក្រឹត្យចេញមកហាយឡាយព្រះរដ្ឋលេខាពីព្រះមហាក្សត្រនៅក្នុងព្រះរាជក្រឹត្យនោះគឺបានដកមេបញ្ជាការមេបញ្ជាការអាវុធហត្ថនៅខេត្តរតនគិរី2ក្របខណ្ឌខេមរៈភូមិន្ទកងពលខេមរៈភូមិន្ទផ្កាយមួយគាត់នឹងផ្កាយមួយហើយយើងដឹងថាលោកហ៊ុនសែនបានដាក់នៅទំព័រ Facebook របស់គាត់បាននិយាយថាគាត់ត្រូវតែអាកាត់ហើយការអាកាត់នេះធ្វើឲ្យគាត់ឈឺចាប់ចា៎ហើយយើងឃើញថាលោកកឹមរស្មីដែលជាមេបញ្ជាការពីមុននឹងគេដកហ្នឹងគាត់ជាមេបញ្ជាការPM កងអាវុធហត្ថនៅខេត្តរតនគិរីអញ្ចឹងយើងត្រូវសួរហេតុអីដកថ្ងៃ10ថ្ងៃ9គឺជាថ្ងៃអាទិត្យព្រះមហាក្សត្រឡាយដកជាថ្ងៃអាទិត្យហើយជាមួយគ្នានេះដែរក៏លោកហ៊ុនសែនគាត់ដាក់ថាគាត់ត្រូវតែអាកាត់ហើយគាត់ឈឺចាប់ណាស់ចាបើយើងមើលភ្លាមយើងថាមានហេតុផលអីត្រូវតែដកជាបន្ទាន់នេះណាចាហើយយើងឃើញថាហេតុផលយើងដឹងក្រៅគ្មានអីក្រៅតែពីយើងដឹងលោកថានៅថ្ងៃខួបកំណើតនៃកូនគាត់លោកកឹមរស្មីនេះគាត់បានបង្ហាញថាបើនិយាយនៅពេលធ្វើបុណ្យខួបកំណើតកូនគាត់នោះគឺនិយាយថាគាត់បានផ្ដល់លុយទៅឲ្យកូនគាត់5ទាំងអស់មាន5រូបម្នាក់$100,000ចាអញ្ចឹង5រូបវា $500,000ចាបើលើពីនេះទៅទៀតគាត់និយាយអំពីសម្លៀកបំពាក់គាត់និយាយអំពីផ្ទះគាត់គំនិយាយអំពីសព្រាប់សម្បត្តិគាត់ច្រើនណាស់ហើយកូនគាត់ត្រូវទៅរៀនសិតរៀននៅឯសង្ឃបុរីចាក្រៅពីនឹងយកដឹងថាហេតុអីគេបដូរអីប៉ុន្តែយើងថាប្រហែលជារឿងហ្នឹងហើយឥឡូវយើងថារឿងហ្នឹងចោះបើសិនជារឿងហ្នឹងមែន
វាបាក់ពាក់ពន់នឹងយើងសួរប្រាក់ខែនៃផ្កាយមួយមួយខែបានប្រមាណមួយខែបានប្រមាណថាមួយលាន2លាន3លានចុះវាមិនដែរដល់3លានទេចា2លានអីចឹងចុះចឹងបើសិនជាងចឹងយើងឃើញថាតើហេតុអ្វីគាត់មានលុយបើឲ្យទៅកូនគាត់ម្នាក់100000 5នាក់500000បានលុយនឹងពីណានឹងវាសួរណាចាបើសិនជារឿងនឹងវាពាក់ព័ន្ធការដកគាត់ចេញពីកងអឺពីជួររាជវុឌ្ឍហាត់កងខេមរភូមិន្ទវាច្បាស់ជាពាក់ព័ន្ធព្រោះយើងប្រហែលជាពាក់ព័ន្ធនឹងរឿងពុករលួយហើយបើសិនជាពាក់ព័ន្ធនឹងអំពើពុករលួយមែនយើងសូមស្នើអោយមានការស៊ើបអង្កេតមានយកទៅធ្វើតាមនីតិវិធីដោយយកច្បាប់ស្ដីអំពីការបំបត្តិអំពើពុករលួយដែលបានអនុម័តពីរដ្ឋសភាជាតិនៅឆ្នាំ2011មានច្បាប់តើច្បាប់គេហៅថាច្បាប់ពុករលួយនឹងចាទៅត្រូវធ្វើអីក៏ត្រូវតាមនីតិវិធីយើងសង្ឃឹមថានឹងមានបើសិនជាពាក់ព័ន្ធនឹងរំពើពុករលួយយើងមានច្បាប់យកច្បាប់នឹងយកទៅអនុវត្តឬសូមឲ្យលោកហ៊ុនសែនក្រៅពីគាត់ថាគាត់ឈឺចាប់គាត់ត្រូវតែអាកាត់នេះគឺជាការវះយើងខ្ញុំក៏មិនដឹងថាហេតុអីគាត់ឈឺចាប់បើសិនជាពាក់ជាមួយនឹងអំពើពុករលួយគាត់ឈឺចាប់ឬអីគាត់ត្រូវតែអបអរសាទរហើយយើងអបអរសាទរបើសិនជាអំពើពុករលួយពាក់ព័ន្ធទៅពីរឿងអំពើពុករលួយយើងចាប់បានយកតែអបអរសាទរតែសូមឲ្យយកច្បាប់យកទៅអនុវត្តច្បាប់ស្ដីអំពីការលុបបំបាត់អំពើពុករលួយបង្ក្រាបអំពើពុករលួយហើយមានស្ថាប័នប្រឆាំងអំពើពុករលួយទៀតមែនទេចាអញ្ចឹងយើងសួរថាយើងហើយយើងចាំមើលយើងសួរអញ្ចឹងយើងសួរទៅលោកហ៊ុនសែននឹងមានយកច្បាប់អំពើពុករលួយនឹងយកទៅប្រើអនុវត្តនៅក្នុងករណីលោកកឹមរស្មីឬអត់ហើយបើសិនជាអត់ទេដកគាត់រឿងអីចាឥឡូវខ្ញុំថ្ងៃនេះប្រធានបទថ្ងៃនេះខ្ញុំចង់និយាយអំពីអំពើពុករលួយអំពើពុករលួយលោកហ៊ុនសែនគាត់ថាគាត់អាត្រូវតែវះកាត់ឈឺចាប់ណាស់ធ្វើឲ្យគាត់ឈឺណាស់បើសិនជារឿងនេះពាក់ព័ន្ធនឹងអំពើពុករលួយឥឡូវខ្ញុំនិយាយអំពើពុករលួយតើអ្នកណាគួរតែឈឺចាប់បានឈឺចាប់រងគ្រោះនឹងអំពើពុករលួយជាងគេខ្ញុំជាស្ត្រីខ្ញុំចង់និយាយអំពីការជីវិតអនាគតនៃស្ត្រីយើងយុវនារីយើងដោយសារអំពើពុករលួយជាប្រព័ន្ធនៅរបបលោកហ៊ុនសែនអ្នកណាដែលឈឺចាប់ជាងគេដោយសារអំពើពុករលួយនឹងចាឈឺចាប់ជាងគេគឺស្ត្រីដែលឆ្លងទន្លេហើយត្រូវស្លាប់ដោយសារអត់មានលុយបង់សេវាសុខភាពដោយសារមានអំពើពុករលួយវាជួបវាពាក់ព័ន្ធនៅក្នុងវិស័យសុខាភិបាលនៅប្រទេសកម្ពុជាយ៉ាងនេះអំពើពុករលួយវាស៊ីទៅដល់ជីវិតហើយខ្ញុំនេះខ្ញុំនិយាយពីស្ត្រី
ការប៉ះពាល់អំពើពុករលួយប៉ះពាល់ដល់ស្ត្រីកុមារយើងអ្នកណាដែលគួរឈឺចាប់ជាងគេតែលោកហ៊ុនសែនគាត់ថាគាត់ឈឺចាប់ណាស់គាត់ត្រូវអាយកាត់ហើយឈាមនឹងសាច់នឹងលោកកឹមរស្មីនឹងគាត់ត្រូវដកហើយគាត់ត្រូវអាចោលហើយតែយើងសួរទៅវិញអំពើពុករលួយវាស៊ីដល់ឆ្អឹងស៊ីដល់ជីវិតនៃប្រជាពលរដ្ឋយើងគ្រប់គ្រប់រូបយុគនេះខ្ញុំនិយាយអំពីសារជាជាស្ត្រីខ្ញុំនិយាយអំពីសកម្មប៉ះពាល់ដល់ជីវិតរបស់ស្ត្រីការអំពើពុករលួយនេះចាអូគេថាបោះនឹងធំគ្មានបោះណាធំចាជាងអំពើពុករលួយនៅក្នុងប្រព័ន្ធនៃរដ្ឋនៃរបបលោកហ៊ុនសែនទេគ្មានបោះណាធំឈឺជាងដែលត្រូវតែកាត់ចោលយូរណាស់មកហើយជាង30ឆ្នាំនេះជាងអំពើពុករលួយទេត្រូវឬមិនត្រូវគ្មានអ្នកណាឈឺចាប់ជាងយុវនារីយើងកុមារីយើងដែលត្រូវទទួលបានការសិក្សាតាមនៅក្នុងប្រព័ន្ធអប់រំតែអត់បានត្រូវតែរះលះបង់ការសិក្សាដោយសារមានអំពើពុករលួយនៅក្នុងប្រព័ន្ធអប់រំគ្មានអ្នកណាឈឺចាប់ជាងលោកគ្រូអ្នកគ្រូយើងដែលឲ្យមន្ត្រីរាជការយើងជាន់ទាបនោះជាពិសេសស្ត្រីហើយជាអ្នកជាគ្រូគ្មានអ្នកណាឈឺចាប់ជាងអ្នកគ្រូយើងដោយសារអំពើពុករលួយទេពោកូនផងពោពោះផងទៅបង្ហាត់បង្រៀនប្រាក់ខែទាបបំផុតមកភ្ជាប់បាយដើម្បីជិះទៅបង្ហាត់បង្រៀនក៏ស្ទើរតែអត់ត្រូវតែរៀងបង្ហាត់គួរលក់ស្កតគ្រាប់ទាំងអស់នេះដោយសារអីដោយសារអំពើពុករលួយចាអំពើពុករលួយនៅក្នុងប្រព័ន្ធនេះយើងនិយាយអំពីវិស័យអប់រំអំបីមិញយើងនិយាយអំពីវិស័យសុខាភិបាលឥឡូវចូលវិស័យអប់រំឃើញទេឈឺចាប់លោកហ៊ុនសែនគាត់ខកគាត់ឈឺណាស់គាត់បានអាបួសបោះនឹងចេញបើសិនជាឈឺចាប់ពិតប្រាកដយើងសូមឲ្យលោកហ៊ុនសែនហ៊ាននិយាយទៅអំពើពុករលួយក្នុងប្រព័ន្ធនឹងហើយអាយ៉ាងម៉េចក៏អាមិនចេញដែរលុះមានឆន្ទៈយ៉ាងម៉េចក៏អត់ចេញដែរបើសិនជានៅតែអ្នកដឹកនាំដដែលហ្នឹងគ្មានអ្នកណាខ្ជិលចាប់ជាងស្ត្រីយើងទេដោយសារខ្វះជំនាញដោយខ្វះការអប់រំបង្ខំខ្លួនចេញពីភូមិទៅធ្វើជាកម្មការនីកាត់លេកម្មការនីសំណងធ្វើជាអ្នកបំរើរត់ទុកជាស្ត្រីការ៉ាអូខេជាស្ត្រីរស់ស៊ីផ្លូវភេទទាំងអស់នេះវាជាអីវាជាលទ្ធផលនៃរបបមួយដែលធ្វើឲ្យមានអំពើពុករលួយទៅជាវប្បធម៌វាស៊ីឆ្អឹងស៊ីសាច់យើងទាំងអស់
លោកហ៊ុនសែនឈឺចាប់យើងគិតថាឈឺចាប់ប៉ុណ្ណឹងតិចណាស់បើយើងប្រៀបធៀបទៅលើជីវិតស្ត្រីយើងដែលឈឺចាប់រងគ្រោះដោយសារអំពើពុករលួយនៅក្នុងក្រោមរបបលោកហ៊ុនសែនគ្មានបើយើងនិយាយអំពីស្ត្រីដែលត្រូវធ្វើចំណាក់ស្រុកទៅធ្វើការជាពលករចំណាក់ស្រុកទាំងស្របច្បាប់ទាំងខុសច្បាប់ជាពិសេសខុសច្បាប់ត្រូវប្រឈមមុខជាមួយនឹងការចាប់ចងត្រូវប្រឈមមុខនឹងការគេចខ្លួនត្រូវប្រឈមមុខនឹងអំពើហិង្សាដែលនៅក្នុងនោះមានអំពើរំលោភដល់សាហាវយងក្នុងទាំងអស់នេះបើសិនជាគ្មានអំពើពុករលួយនៅក្នុងរបបនៅក្នុងរបបលោកហ៊ុនសែនប្រព័ន្ធអប់រំក្តីវិស័យសុខាភិបាលក្តីស្ត្រីយើងកុមារីយើងនឹងបានបំពេញការសិក្សាឲ្យបានចប់នឹងមានមុខជំនាញមិនបាច់ទៅចាំទៅចេញពីភូមិកំណើតធ្វើជាពលករចំណាក់ស្រុកធ្វើជាកម្មការិនីធ្វើជាស្ត្រីលក់ដូរបន្តិចបន្តួចច្រៀងការ៉ាអូខេរកស៊ីផ្លូវភេទប៉ះពាល់ធ្ងន់ណាស់លោកហ៊ុនសំថាជឿហៅគាត់សម្ដេចចុះប៉ះពាល់ធំណាស់សម្ដេចទៅលើជីវិតស្ត្រីអំពើពុករលួយនេះលោកកឹមរស្មីបានថាបានផ្ទាប់សម្បត្តិបំផំប៉ុណ្ណឹងគាត់ផ្កាយមួយនៅរតនគិរីអញ្ចឹងយើងសូមមេត្តាអោយសម្ដេចមើលមើលតើផ្កាយមួយដតៃទៀតនៅខេត្តដតៃទៀតនៅជួរអង្គរៈក្តីនៅជួរកងរាជអាវុធហត្ថក្តីកងខេមរៈភូមិមិនទាំងអស់ហ្នឹងចាប់ពីផ្កាយមួយទាំងអស់តើលោកហ៊ុនសែនហ៊ានឆែកឆេរទេអ្នកណាខ្លះមានលុយ50ម៉ឺនដុល្លារ10ម៉ឺនដុល្លារ20ម៉ឺនដុល្លារឬ1ម៉ឺនដុល្លារបើសិនជាប្រាក់ខែមួយខែបានត្រឹមតែ1លាន2លានរៀលបើសិនជាសំអាតបើថាត្រូវកាត់មិនកាត់បោះនឹងមួយទេបោះនឹងធំណាស់បោះនឹងធំណាស់សម្ដេចធំណាស់ហ៊ានអាកាត់ទេគុំមើលតែផ្កាយមួយមើលផ្កាយ2ផងមើលផ្កាយ3ផងមើលផ្កាយ4ផងមើលផ្កាយ5ផងទ្រព្យសម្បត្តិមិនមែនមាន50ម៉ឺនទេជីឡានម៉ាអេផ្ទះវិឡាមានប្រមាណកូនទៅរៀនរៀននៅសាលាណារៀននៅប្រទេសណាពេលមង្គលការពេលបុណ្យកំណើតនៃកូនអស់លោកទាំងអស់នោះពេលខ្លះរហូតទៅដកបិទផ្លូវរាល់ថ្ងៃដូច្នេះអាសាច់មួយគឺលោកកឹមរស្មីខ្ញុំសង្ឃឹមថានឹងអាសាច់ដល់ទៅទៀតឡើងឲ្យខ្ពស់សម្ដេចអាសាច់ឲ្យខ្ពស់កុំអាពីកុំអាពីលើចេះឡើងទៅទៀត
សម្អាតអំពើពុករលួយពីលើបំផុតពីលើបំផុតចាហើយខ្ញុំចង់និយាយទៀតថាសូមឲ្យមានការស៊ើបអង្កេតពីអំពើពុករលួយនឹងពីព្រោះយើងដឹងថានៅរតនគិរីមណ្ឌលគិរីព្រះវិហារស្ទឹងត្រែងក្រចេះសបោសម្បូរណាស់ឬព្រៃឈើហើយមួយថ្ងៃមួយថ្ងៃយើងគេនិយាយតែពីរឿងព្រៃឈើព្រៃឈើព្រៃឈើអ្នកណាកັບព្រៃឈើអ្នកណាជាជឿនតាងនៃឈ្មោះទាំងនោះនៃអុកញ៉ាទាំងនោះបើសិនជាមិនមានកងអាវុធហត្ថទាំងប៉ូលីសទាំងទាហានដូច្នេះបើសិនជាយើងនិយាយទៅឲ្យមានការស៊ើបអង្កេតយើងនិយាយខ្ញុំថាស៊ើបអង្កេតថាបើសិនជារឿងនឹងអំពើពុករលួយពិតប្រាកដតើលុយនឹងអំពើពុករលួយនឹងវាបានមកពីណាលុយនេះជាលុយអីបានមកពីណាហើយឡើងទៅទៀតឡើងទៅទៀតឡើងទៅទៀតអ្នកណាដែលគត់គង់ឲ្យលោកកឹមរស្មីមានលុយរហូតទៅដល់50ម៉ឺនដុល្លារគ្រាន់តែគាត់ចងដៃពេលថ្ងៃកំណើតកូនគាត់ឯណាចុះនៅមានអីទៀតអ្នកណានៅក្រៅខ្នងអ្នកណានៅគត់គង់អំពើពុករលួយអ្នកដែលគួឈឺអ្នកដែលត្រូវឈឺហើយមិនត្រឹមតែឈឺស្លាប់ដោយសារអំពើពុករលួយអស់អនាគតដោយសារអំពើពុករលួយនៅរបបលោកហ៊ុនសែនគឺប្រជាពលរដ្ឋដ៏ស្លូតត្រង់បំផុតប្រជាពលរដ្ឋដែលងាយរងគ្រោះបំផុតគឺស្ត្រីយើងបើយើងនិយាយអំពីស្ត្រីប្រជាពលរដ្ឋដែលរស់នៅភាពក្រីក្រហើយយើងឃើញហើយភាពក្រីក្រនៅអ្នកក្រីក្រនោះមានរហូតទៅដល់ចិត្តពាក់កណ្ដាលនគរនោះអានេះគឺជាតួរលេខនៃការរបាយការណ៍ស្រាវជ្រាវដ៏មុតចាត់បំផុតនៃអង្គការសហប្រជាជាតិដែលរបបលោកហ៊ុនសែនទាត់ចោលមិនទទួលស្គាល់នៅលទ្ធផលតែអននេះជំងឺស្អីក៏លោកហ៊ុនសែនអត់ទទួលស្គាល់ដែរមានអំពើពុករលួយក៏អត់ទទួលស្គាល់មានការរំលោភសិទ្ធិមនុស្សក៏អត់ទទួលស្គាល់ស្អីក៏អត់ទទួលស្គាល់ដែរបន្តអាកាត់ម្ដងអាសាច់ម្ដងប៉ុណ្្នេះត្រូវអាធម៌នៅសោះអាធម៌ទៀតណាចាឥឡូវនឹងការបញ្ចប់ដោយសារដល់ម៉ោងបងប្អូនជឿទៅស្ដាប់អសីសេរីហើយខ្ញុំសូមយកលទ្ធផលនៃការនៃរបាយការណ៍ស្ដីអំពីអំពើពុករលួយនៅទូទាំងសកលលោកហើយខ្ញុំជឿជាក់ថារបាយការណ៍នឹងបានបញ្ចេញហើយបញ្ចេញពីអង្គការកម្លាភាពអន្តរជាតិប្រចាំប្រទេសកម្ពុជារបាយការណ៍ពីប្រទេសកម្ពុជាមែនទែនការស្រាវជ្រាវហើយលទ្ធផលនៃរបាយការណ៍នេះគេស្រាវជ្រាវ180ប្រទេសនេះស្រាវជ្រាវអំពីអំពើពុករលួយនៅប្រទេសនីមួយនីមួយខ្ញុំសូមជូនលទ្ធផលនៃរបាយការណ៍នៃអង្គការពុករលួយការស្រាវជ្រាវនៃ180ប្រទេសនៅទូទាំងសកលលោកគេដាក់ពិន្ទុរបៀបនេះពិន្ទុគេដាក់ប្រទេសណាដែលមានអង្គការពុករលួយច្រើនជាងគេគឺលេខហ្នឹងគឺលេខនៅក្រោមគេបំផុតចានៅក្នុង180ប្រទេស
ដែលគេស្រាវជ្រាវថាមានអំពើពុករលួយឬសម្អាតអំពើពុករលួយយ៉ាងម៉េចនោះលេខទី1ដែលឈ្នះគេគឺប្រទេស Nouvelle-Zélande ប្រទេសទី2គឺប្រទេស Finland ប្រទេសទី3គឺប្រទេស Singapore មិនមែនថាអត់មានអំពើពុករលួយទេស្ទើរតែអត់មានអំពើពុករលួយគេជាប់នៅលេខជួរទី1ចា៎ឥឡូវយើងមើលជួរចុងក្រោយប្រទេសកម្ពុជាយើងនៅក្នុង180ប្រទេសប្រទេសកម្ពុជាយើងនៅលេខ161នៅគឺស្ទើរតែនៅក្នុងបាតតែមានន័យថាអំពើពុករលួយនេះធ្ងន់ណាស់ដូច្នេះសម្ដេចកាត់អាកាត់ដំបៅប៉ុននេះអត់រួចខ្លួនទេសម្ដេចសូមសម្ដេចមើលអាដំបៅធំមកផ្កាយ1ផ្កាយ2ផ្កាយ3ផ្កាយ4ផ្កាយ5មានផ្ទះប្រមាណល្វែងមានវិឡាប្រមាណផ្ទះឡានជីម៉ាអីនាឡិកានមើលនាឡិកានាឡិកាម៉ាអីមួយប្រមាណឃើញទេអានឹងកុំយកត្រឹមតែលោកកឹមរស្មីសម្អាតឲ្យទាំងអស់ឲ្យគេអស់ចិត្តឲ្យប្រជាពលរដ្ឋមានក្តីសង្ឃឹមពីព្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយសារអំពើប្រករលួយនៅក្នុងរបបលោកហ៊ុនសែនគេឈឺចាប់បានស្លាប់ទៅទៀតអស់អនាគតទៅទៀតបើខ្ញុំនិយាយអំពីស្រីស្ត្រីមិនថាតែស្ត្រីទេយុវជនយើងរាប់លានអ្នកដែលជាពលករចំណាក់ស្រុកបើសម្អាតអំពើប្រករលួយធនធានមនុស្សយើងការអប់រំវិស័យទាំងឡាយនៅក្នុងប្រទេសនៅក្នុងស្ថាប័នសាធារណៈគឺបានលិតមានគុណភាពត្រឹមល្អខ្ពស់ឲ្យប្រទេសឲ្យកូនចៅយើងនៅក្នុងប្រទេសយើងអញ្ចឹងនៅក្នុងអំពើពុករលួយអំបាញ់មិញយើងថាជួរនៃប្រទេសកម្ពុជាយើងនៅក្នុង180ប្រទេសកម្ពុជាយើងនៅជួរលេខ161ទៀតបាទណាពុករលួយជាងគេដោយគេឲ្យបន្ទុកពិន្ទុពី0ដល់100អ្នកប្រទេសណាដែលមានពិន្ទុខ្ពស់ជាងគេ100គឺគេស្ទើរតែអត់មានប្រទេសណាមាន100ទេមានប្រហែលជា90គឺដូចជាប្រទេសហ្វិនឡង់ឬវេសឡង់សិង្ហបុរីដែលខ្ញុំនិយាយប្រទេសកម្ពុជាយើងនៅក្នុងពិន្ទុ100ប្រទេសកម្ពុជាយើងបាន20ពិន្ទុស្ទើរតែ0ពីព្រោះវារលួយដល់ឆ្អឹងអំពើពុករលួយនេះរលួយដល់ឆ្អឹងអញ្ចឹងកុសលមីងសុំអភ័យទោសមីងអត់បានឡាយជាមួយក្មួយដោយសារមីងកំពុងតឡៃនេះហើយកុសលដែលជាស្ត្រីកុសលមើលតែយើងឈឺចាប់ទេយើងជាពលករចំណាក់ស្រុកហេតុអីយើងចំណាក់ស្រុកបាទអំពើបាទពុករលួយប៉ះពាល់ដល់យើងខ្លាំងណាស់អញ្ចឹងជាទីបញ្ចប់ខ្ញុំសូមសំណូមពរក្នុងនាមជាពលរដ្ឋក្នុងនាមជាស្ត្រីខ្មែរមួយរូបសូមអោយសម្ដេចបានដកហើយអបអសាទរលោកកឹមរស្មីពួកយើងមើលទៅវាអស្ចារ្យមែនដកយើងអបអសាទរតែជំរុញមួយកលៈទៀត
យកច្បាប់ស្ដីអំពីអំពើពុករលួយបើសិនជាពាក់ព័ន្ធនឹងអំពើពុករលួយតែបើមានលួយដល់ប៉ុណ្្នឹងខ្ញុំជឿជាក់ថាដោយសារអំពើពុករលួយយកច្បាប់នឹងយកទៅអនុម័តយកទៅអនុវត្តទៅប្រឈមមុខទៅកុំប្រឈមតែជើងប្រឈមមុខនៅចំពោះមុខច្បាប់តុលាការនឹងក៏តុលាការពុករលួយដែរនឹងធ្វើម៉េចទៀតទេចាស្អីពុករលួយដែរនឹងធ្វើម៉េចទៀតទេប៉ុនយ៉ាងហោចឲ្យមានឆន្ទៈនឹងពុំមានច្បាប់យកច្បាប់នៅយកទៅអនុវត្តឲ្យប្រជាពលរដ្ឋគេអស់ចិត្តផងហើយបើសិនជាសម្ដេចមានប្រសាសន៍ថាបើធ្វើមិនបានបើមិនអាចបានមានតែគាត់សម្ដេចចុះចេញស្ដាប់ទៅបើថាគាត់មិនអាចទេមានតែគាត់ចុះចេញចុះប្រៃឈើស្ទើរតែអស់ទៅហើយសម្ដេចមិនមានប្រសាសន៍ថាត្រឹមតែចុះចេញទេសម្ដេចថាសម្ដេចបង្ត្រូវកាត់កចេញនោះតើបើប្រជាពលរដ្ឋលោកមានក្តីសង្ឃឹមមានការជំនាញជំនឿឬអីថ្ងៃនេះនិយាយចឹងថ្ងៃស្អែកនិយាយអីទៀតហើយចុងក្រោយខ្ញុំសូមឲ្យសម្ដេចអាសាច់ឲ្យច្រើនជាងនឹងបន្តិចដើម្បីឲ្យប្រជាពលរដ្ឋលោកអស់ឲ្យលោកធូរទ្រូងផងពីអំពើពុករលួយនោះឲ្យលោកផុតចាកផុតពីអំពើពុករលួយផងឆែកឆេមើលសម្ដេចផ្កាយ1ផ្កាយ2ផ្កាយ3ផ្កាយ4ផ្កាយ5ហ្នឹងសម្ដេចក៏មានផ្កាយដែរឡានជីម៉ាអីវិឡាមានប្រមាណកូនចៅរៀនអីមានសន្តាគារអីខ្លះប្រមាណមានក្រុមហ៊ុនប្រមាណមានលុយណាស់ណាទទួលទានអាហារនៅកន្លែងណាខ្លះកូនចៅទៅរៀននៅណាឈឺទៅប្រទេសណាលុយទាំងអស់នោះមកពីណាមកស្ដាយដែរលោកកឹមរស្មីគាត់ផ្លិចខ្លួនគាត់បង្ហោះខ្ញុំជឿជាក់ថាអ្នកដតីទីប្រហែលចាប់ពីថ្ងៃហ្នឹងទៅក៏ដឹងខ្លួនខ្លះដែរមិនសូវហ៊ានបង្ហោះដែរប៉ុន្តែមិនបង្ហោះទេដល់មានឆន្ទៈអំពើពុករលួយនៅមុខហ្នឹងឯងសំអាតពីខ្លួនឯងសំអាតពីខ្លួនឯងសម្ដេចក៏មានប្រសាសន៍ហើយសំអាត5មុខសំអាតពីខ្លួនឯងមុនផ្កាយ5សំអាតពីខ្លួនឯងមុនលុយរាប់លានដុល្លារនៅក្នុងអំពើពុករលួយធ្វើឲ្យបាត់ធ្វើឲ្យយុវជនយើងស្ត្រីយើងគុកម៉ាយើងបាត់ជីវិតបាត់ក្តីសង្ឃឹមបាត់អនាគតអំពើពុករលួយនៅប្រទេសកម្ពុជាយើងជាជំងឺមួយហើយជំងឺនេះយើងមិនអាចកាត់ចោលបានទេត្រឹមតែសម្ដេចកាត់អត់គ្រប់ទេវានៅក្នុងប្រព័ន្ធហើយដូច្នេះដូរប្រព័ន្ធហ្នឹងទៅមានតែបោះឆ្នោតដោយត្រឹមត្រូវសេរីនិងយុត្តិធម៌ជូនប្រទេសជាតិអណិតប្រទេសជាតិផងទឹកភ្នែកសម្ដេចប៉ុណ្ណឹងពីបៃតកហ្នឹងมันស្មើនឹងឈាមប្រជាពលរដ្ឋជីវិតប្រជាពលរដ្ឋការបែកផ្នែកបាក់បែកគ្រួសារដោយសារកង្វះខាតនៅក្នុងគ្រួសារដោយសារខ្វះខាតលុយកាក់ដោយសារអំពើពុករលួយប្រជាពលរដ្ឋយើង
ត្រូវទៅធ្វើការងារនៅក្រៅប្រទេសបែកបាក់គ្រួសារដោយសារអំពើពុករលួយដោយសាររបបសម្ដេចអាណិតប្រជាពលរដ្ឋផងទឹកភ្នែកប្រជាពលរដ្ឋយើងហូរមកច្រើនឆ្នាំហើយឈាមប្រជាពលរដ្ឋយើងហូរមកច្រើនឆ្នាំហើយបញ្ចប់អំពើពុករលួយខ្ញុំដឹងថាបញ្ចប់មិនបាននេះប្រទេសណាក៏បញ្ចប់មិនបានដែរក៏ប៉ុន្តែយ៉ាងហោចណាស់បន្ថយដោយយកឆន្ទៈហើយសម្អាតពីខ្លួនសម្ដេចមុនហ៊ានទេពីពួកកាយ5ផ្កាយ1មានដល់ប៉ុណ្ណឹងមានលុយដល់ប៉ុណ្ណឹងផ្កាយ2មានលុយប្រមាណផ្កាយ3មានលុយប្រមាណផ្កាយ4មានលុយប្រមាណផ្កាយ5មានលុយប្រមាណបានពីណាមកប្រជាពលរដ្ឋសំសួរចង់យកពួកខ្ញុំដាក់ឈ្មោះជាឧទទៀមហើយតិចទៀតថាខ្ញុំញុះញង់ហ្នឹងខ្ញុំអត់មានញុះញង់ទេសម្ដេចអត់ស្អត់សោះវាជាការពិតត្រូវហ៊ាននិយាយការពិតចាដើម្បីប្រតិជាតិផ្សះផ្សាជាតិបានលូត្រាតែប្រជាពលរដ្ឋយើងលោកមានសេរីភាពនៅក្នុងការនិយាយមានសេរីភាពនៅក្នុងការដឹងការពិតហើយហ៊ាននិយាយអាចនិយាយបាននឹងជួយសម្ដេចដើម្បីកុំឲ្យសម្ដេចឈឺតែម្នាក់ឯងអំពើពុករលួយជាសត្រូវនៃប្រទេសជាតិយើងយើងរួមគ្នាបំបត្តិបព្វធរពុករលួយនិងវត្តបព្វធរនិទានភាពយើងរួមគ្នាក្រោកឈរឡើងត្រូវចូលគុកទៀតចូលគុកទៀតឲ្យតែស្អីចូលគុកស្អីចូលគុកចូលគុកចូលតែយើងមិនអនុញ្ញាតឲ្យបន្តនៅរបបដែលធ្វើឲ្យប្រជាពលរដ្ឋបាត់បង់សេរីភាពបាត់បង់ជីវិតបាត់បង់គ្រួសារដូចសពថ្ងៃនេះបន្តទៀតទេនិយាយនេះនិយាយដោយការស្មោះដោយស្មោះចង់ឲ្យឃើញប្រទេសយើងជាប្រទេសមួយនៅក្នុងរង្វង់ប្រទេសដែលមិនថាស្អាតស្អំដល់កំពូលទេប៉ុន្តែនៅក្នុងបាតក្នុងចំណោមប្រទេសពុករលួយដល់ឆ្អឹងដូចសពថ្ងៃនេះឈឺចាប់យើងឈឺចាប់ជាមួយសម្ដេចតែសម្ដេចអនុញ្ញាតឲ្យយើងចូលរួមនៅក្នុងការគ្រប់គ្រងប្រទេសជាតិផងឲ្យយើងមានអនុញ្ញាតឲ្យយើងខ្ញុំជាប្រជាពលរដ្ឋនិយាយផ្លែងជូនសម្ដេចនៅការពិតផងអរចាស់សូមអរគុណចាអរគុណណាឆៃពុនដែលគាំទ្រ 100% I love you ដែរចា
ជួបមីងពេលណាក៏បានដែរក្មួយនងពិសីមីងជួបតែបើសិនជាក្មួយមិនត្រឹមតែជួបទេក្មួយ live ទៅក្មួយដឹងរឿងច្រើនណាស់បងក្មួយក្មួយទាំងអស់ដឹងរឿងច្រើនណាស់អូលឺសុតិចចាអរគុណនៅថ្ងៃស្អែកនៅក្នុងពេល live នៅបន្លាយបន្តទៅទៀតពីរឿងការវិលត្រឡប់ទៅវិញនៃលោកប្រធានស្ដីទីសំរងស៊ីខ្ញុំនៅប្រទេសកូរ៉េនៅឡាយទីក្មួយក្មួយគ្នាដឹងថាកំពុងតែជួបជុំគ្នាគិតគូរធ្វើផែនការសម្រាប់ការវិលត្រឡប់មាតុភូមិនិវត្តន៍នៃលោកប្រធានសំស្ដីទីសំរងស៊ីអរគុណផែនការឲ្យបានជោគជ័យជាយុលតិប្រជាធិបតេយ្យយើងរួមគ្នាបំបត្តិអំពើពុករលួយរបបផ្ដាច់ការនិងវប្បធម៌និទានភាពអរគុណ